OK អញ្ចឹងមកជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំរដ្ឋាបាទបងឆ្ងល់ឬបងមួយចំនួនគាត់ឆ្ងល់ថាចានៅពេលដែលខ្ញុំប្រើបាក់តេរីកាមេរ៉ាមិនថា 4G ឬមិនថា Wi-Fi ទេតើខ្ញុំត្រូវគួរប្រើជាមួយនឹងពេលយើង add ចុះហើយខ្ញុំប្រើ setting បែបណាតើឥឡូវខ្ញុំមកប្រាប់ត្រួសត្រាសជាមួយនឹងគេហៅ default setting ដំបងហ្នឹងបាទហ្នឹងពេលយើងចូលមកយើងមើលឃើញអីខ្លះទីមួយយើងមើលឃើញថាភាគរយរបស់កាមេរ៉ាយើងថ្មប្រភេទថ្មបាទហើយជាមួយនឹងពួក serial number ផ្សេងៗហើយឈ្មោះ model ហើយនៅលើនេះមាន battery មានពួក AI ផ្សេងៗអញ្ចឹងជាដំបូងខ្ញុំភាគច្រើនដែលយើងចូលភ្លាមគឺយើងចូលមកកាន់ battery កាមេរ៉ាហើយយើងប្រើ AOV mode បាទកន្លែងនេះយើងគួរតែកំណត់ AOV mode បាទព្រោះ AOV mode វាសំខាន់អញ្ចឹងបន្ទាប់មកយើងយកចូលបាទរើសបាទភាគច្រើនខ្ញុំរើស1 second នៅទីនេះហើយចំពោះ standard mode power saving mode ហ្នឹងគឺយើងមើលភាសាអង់គ្លេសវាមានអី standard mode មានន័យថានៅពេលមានមនុស្សឆ្លងកាត់វានឹងធ្វើការ trick មានន័យថាចាប់ឲ្យភ្ញាក់កាមេរ៉ាធ្វើការថត power saving mode power saving មានន័យថាសំចៃកាមេរ៉ាសំចៃភ្លើងលុះតែយើងបើកចូលមើលមិនវាបើកបើសិនជាយើងអត់បើកចូលមើលទេវាអត់ record អត់មើលបានទាំងអស់បាទ power plug in គឺយើងប្រើជាមួយនឹង adapter ដោតមួយភ្លើងរត់យើងប្រើ adapter 5 volt 2 ampere អាហ្នឹងថតបាន24ម៉ោងលើ24ម៉ោងជាវីដេអូសុទ្ធហ្មងបាទបន្ទាប់ពី battery ហើយយើងចូលមើលអ្នកទៀតយើងមើល intelligent mode ដែរចាំប្រទេសយើងបាទវាមានពីរ intelligent mode AI មាន human ហើយនិង vehicle បើសិនជាផ្ទះយើងត្រូវការមួយណាយើងប្រើមួយហ្នឹងទៅបើមានមនុស្សច្រើនយើងប្រើមនុស្សបើមាន vehicle យើងប្រើ vehicle ហើយបន្តមកទៀតយើងមើលកន្លែងគេហៅ wake up setting នេះវាច្រើនគេឲ្យ70%មក50%អញ្ចឹងយើងមើលថាបើសិនជាមនុស្សដើរចូលចង់ឲ្យវាភ្ញាក់លឿនយើងដាក់100%បើចង់ឲ្យវាភ្ញាក់ថតសកម្មភាពយឺតតិចយើងអាចដាក់0ឬក៏50%ក៏បានដែរហើយមកមួយទៀតយើងមកមើលពួកប្រភេទ record នេះយើងមកធ្វើការ initial memory បើសិនជា memory ប្រើដំបូងនេះតើតែ initial របស់វាបានវាធ្វើការចាប់ផ្ដើមដំណើរការ record ហើយមកជាចុងក្រោយកន្លែងដែលសំខាន់គឺកន្លែង image setting នេះពីច្រើនបងពីច្រើនគាត់ថា smart night vision បាទ default វា smart night vision តែខ្ញុំ recommend គឺយក black and white មក smart night vision ហ្នឹងមានថានៅពេលដែលមានមនុស្សឆ្លងកាត់វានឹងបាញ់ភ្លើងរយៈពេល120 second 2នាទីអញ្ចឹងហើយបន្តមកវានឹងត្រឡប់មកវិញហើយប៉ុន្តែในការបាញ់ភ្លើងវាស៊ីថ្មអានឹងយើងសំចៃថ្មយើងដាក់ black and white មកអានេះបាទមានតែប៉ុណ្្នឹងឯងបាទសូមអរគុណ back មកវិញធម្មតាបាទលឿន fast។